នឹងទៅបាល់ឋានទាំងមីហើយស្និទ្ធប្រដាល់គុនខ្មែរធឿនធារាអំពងអង្រួនឆាអន្តរជាតិស្រាប់តែលេខដំណឹងច្បាស់ការស្និទ្ធប្រដាល់ហ្វីលីពីនមកលេងគុនខ្មែរដើម្បីរឿងធំដល់ប្រកាសមួយនៅដែលពួកម៉ែបងប្អូនជាតិឆ្មាក្រឡែតមួយថ្ងៃហើយថាពេលនេះវិស័យប្រដាល់គុនខ្មែររបស់កម្ពុជាយើងកំពុងរីកចម្រើនខ្លាំងគួរឲ្យបានសង្កត់ស្របពេលដែលគុនខ្មែរកំពុងតែបោះជំហានសាយភីឥតឈប់ឈរទៅកាន់ពិភពលោកដែលថ្នាក់ធ្វើឲ្យបុគ្គលល្បីៗក៏នៅជាមន្តានសារព័ត៌មានអន្តរជាតិធំធំក្នុងដែនពិភពលោកនិងអន្តរជាតិក៏បានទទួលស្គាល់ព្រមទាំងជួយផ្សព្វផ្សាយអំពីគុនខ្មែរយើងឡើងក្រឹកក្រែងតំតំជាមួយគ្នានោះដែរកែឈ្មោះនិងភាពអស្ចារ្យព្រមមកកំពូលអ្នកប្រដាល់ឬអាចហៅបានថាស្មាច់ប្រដាល់កម្ពុជាធឿនធារាបានអង្រួនបេះដូងមហាជននិងអន្តរជាតិរហូតលំបីដល់ទស្សនាវិស័យហ្វបធ្វើការចុះផ្សាយយ៉ាងណាមិញនេះបញ្ជាក់ឲ្យឃើញពីការរីកចម្រើននិងមោទនភាពនៃវិស័យប្រដាល់គុនខ្មែរយើងខ្លាំងមិនធម្មតាឡើយដោយឡែកអ្វីដែលកាន់តែគួរឲ្យចាប់អារម្មណ៍និងព្រឺព្រួយបំផុតនោះគឺថ្មីមកនេះមានដំណឹងលោកគួរឲ្យភ្ញាក់ផ្អើលមួយថាស្នេហ៍ប្រដាល់នៅក្នុងពិភពលោកនៅល្បីល្បាញគឺលោកម៉ានីប៉ាទីអោដែលជាមហាស្ថាបហ្វីលីពីនសរត្រាប់សម្បត្តិមកលៀនក៏បានត្រៀមខ្លួនរួចជាស្រេចដើម្បីធ្វើដំណើរហោះមកកាន់ប្រទេសកម្ពុជាក្នុងពេលដ៏ខ្លីខាងមុខនេះស្នេហ៍ប្រដាល់ម៉ានីប៉ាទីអោតាមការអញ្ជើញយ៉ាងពិសេសពេលសំណាក់ក្រុមហ៊ុនលោកធំមួយដើម្បីមកចូលរួមលើកស្ទួយវិស័យពលខ្មែរយើងទាំងអស់នេះហើយឯកជាដំណឹងដ៏គួរឲ្យត្រេកអរនិងរំភើបបំផុតទៅកាន់ស្មាច់ប្រដាល់រូបនេះដែលមានទឹកចិត្តដ៏ល្អផូរផង់មកចូលរួមគាំទ្រនិងលើកស្ទួយវិស័យគុនខ្មែរយើង